ប្រឹងជាយាមតស៊ូអំណាចប្រឹងប្រែងនិយាយទៅសិតតែអត់អញមិននេះឯចាណាគេជួនថ្ងៃមុនដើរចោចំមិនទៅរស្រីស្អាតទៅឯងជួនកាត់ល្ងាចទៅចុះទៅឡើងឯងមិនល្អមួយម៉ាត់ស្អីផងអើយនិយាយលឺម្ល៉េះដាក់មីក្រូនេះចលៃគេលះល្អលះឲ្យជួយចាំឌូគឹមឆាយដល់កំណត់គេគិតមកយាយគេថាមេអត់នៅត្រូវខំថតទៅថាបាច់ទេទៅចាំខ្ញុំកូពីឲ្យកម៉ានេះថតទៅចាំនេះខ្ញុំកូពីឲ្យលភ័យឲ្យយ៉ាងទីហើយថតទៅអូយថ្ងៃសាអាទិត្យនឹងធនីវិញបាក់ចិត្តនេះអត់លុយចាយបើថែមម៉ោងទៀតអូខេអូបើថែមម៉ោងរាល់ខែវិញនឹងតែបងមលុះយ៉ាងស្រួលនេះយកតែលុយថែមម៉ោងបងមលុះអត់បានណាចង់ថែមម៉ោងចឹងរកគេរីវីញូតែឥឡូវគេចប់ថែមវិញហើយដៃនឹងថៃសិតតែស្នាក់ស្នាមយើងពីតូចទៅម៉ែអត់តែឲ្យបដោយតែខ្ញុំបដោយធ្វើអីធ្វើតែគួរអត់មានរឿងណាឡើយអីចឹងតូនបើឲ្យធ្វើអីចឹងចុះនៅក្បែរទាំងណានិយាយលេងនឹងនិយាយដើមម៉ែឪឯងចឹងហ្នឹងហាមនៅស្រុកគេតែគេយើងនិយាយដល់ខ្មែរមិននិយាយទៅប្រទេសគេទេគេនឹងនៅខ្មែរហ្នឹងកូនក៏ឲ្យគេបដោយគេទៅកូនខ្មែរបានណាខ្ញុំចង់តែ500នេះទៅគេលួចជួយគាត់បានចាំតែ10ជាងមិនអាចធ្វើចិនបានទេតែមិញ11អាឡាត់បងក្រាស់បានច្រើននេះគេបងក្រាស់ដូច14ហ្នឹង15ហ្នឹងឯនេះដូច15បងក្រាស់ធ្វើមក